ោមឈាមគឺមានន័យថាមានវត្តមានឈាមនៅក្នុងទឹកនោមដែលនោមឈាមមានការបែងចែកជាពីរទម្រង់ទ្រង់ទី1គឺហៅថាក្រុមហេម៉ាយូរីក្រុមហេម៉ាយូរីនេះគឺកើតមាននៅពេលដែលមានវត្តមានឈាមច្រើននៅក្នុងទឹកនោមតែអាចធ្វើឲ្យយើងមើលឃើញនៅផ្នែកទទេបាននៅពេលដែលយើងបត់ជើងតូចនឹងយើងឃើញទឹកនោមរបស់យើងមានឈាមធ្លាក់មកចា៎ចំណែកឯទម្រង់មួយទៀតគេហៅថា microscopic hemaluria microscopic hemaluria គឺមានន័យថាមានវត្តមានឈាមតិចតួចនៅក្នុងទឹកនោមដែលជាធម្មតាគឺថាយើងមើលមិនឃើញនឹងផ្នែកទទេបានទេយើងអាចមើលឃើញបានតាមរយៈម៉ាស៊ីនវិភាគមីក្រូទស្សន៍តែប៉ុណ្ណោះយើងឃើញថាមូលហេតុដែលបណ្ដាលឲ្យនោមឈាមមានដូចជាការបង្ករោគនៅក្នុងផ្លូវទឹកនោមចា៎កាលណាដែលមានការបង្ករោគនៅផ្លូវទឹកនោមក៏អាចធ្វើឲ្យគាត់មានសញ្ញាមួយគឺនោមមុខឈាមផងដែរចា៎ជំងឺរលាកទម្រង់នោមនឹងមានខ្ទុះបញ្ហាទៅលើការរបួសឬក៏មានការប៉ះទង្គិចទៅលើផ្លូវទឹកនោមក៏អាចឲ្យនោមមុខឈាមដែរចា៎ឬក៏អ្នកខ្លះគាត់មានគ្រោះនឹងទម្រង់នោមនឹងផ្លូវទឹកនោមក៏កាត់ធ្វើឲ្យមានការដាច់រលាត់នៃកោសិកាធ្វើឲ្យមានឈាមចេញមកចា៎នឹងមានអ្នកខ្លះគាត់មានមហារីកផ្លោកនោមមហារីកទម្រង់នោមឬក៏មហារីកក្រពេញប្រូស្តាតចា៎មានករណីមួយចំនួនមិនមែនបណ្ដាលមកពីជំងឺដែលនាងខ្ញុំបានរៀបរាប់ផ្នែកខាងលើទេចា៎តែអ្នកខ្លះគាត់នោមមកពណ៌ក្រហមដូចឈាមអញ្ចឹងប៉ុន្តែបណ្ដាលមកពីការបរិភោគអាហារជាពិសេសអាហារដែលលាបពណ៌ឬក៏អ្នកខ្លះគាត់បានពិសាថ្នាំមួយចំនួនក៏អាចធ្វើឲ្យទឹកនោមរបស់គាត់ប្រែពណ៌ទៅជាពណ៌ដូចជាឈាមផងដែរចា៎ក៏មានរោគសញ្ញាមកជាមួយនឹងការដែលនោមមកឈាមផងដែរដូចជាឈឺផ្សាកោហាយឬក៏នោមញឹកចាឬក៏មានអាការៈដូចជាចង់ក្អួតឬក៏ចង់អោចាមានអ្នកខ្លះគឺគាត់ក្តៅខ្លួនដោយសារក្នុងរាងកាយរបស់គាត់គឺមានការបង្ករោគជាពិសេសមានការបង្ករោគនៅលើផ្លូវទឹកនោមឬក៏មានខ្ទុះមានអីមកនៅតម្រងនោមក៏អាចគាត់ចាប់ដើមក្តៅខ្លួនហើយគាត់ចាប់ដើមឈឺនៅក្នុងពោះផងដែរចាដើម្បីកំណត់ទៅលើរោគវិនិច្ឆ័យអំពីការដែលនោមមកឈាមនឹងចាទីមួយគឺយើងសាកសួរប្រវត្តិរបស់អ្នកជំងឺផ្ទាល់ធ្វើការវិភាគទៅលើទឹកនោមផ្ទាល់តែម្ដងគឺយកទឹកនោមទៅពិនិត្យចានឹងធ្វើការពិនិត្យឈាមដើម្បីតេតងទៅលើបញ្ហាផ្សេងៗទៀតទៅលើការបង្ករោគចានឹងធ្វើការថតស្កេនរោគមើលពីសរីរាង្គណាមួយដែលមានបញ្ហាដូចជាមានដុំមហារីកឬអត់ចានឹងធ្វើការថតឆ្លោះទៅលើផ្លោកនោមឬក៏ធ្វើការឆ្លោះពិនិត្យអេកូចំពោះការព្យាបាលទៅលើនោមឈាមគឺការព្យាបាលទៅតាមមូលហេតុដែលបង្កដូចជាបើនោមឈាមដោយសារតែមានមេរោគរលាកផ្លូវនោមគឺយើងព្យាបាលមេរោគរលាកផ្លូវនោមចាតែបើសិនជានោមឈាមដោយសារតែមានគ្រោះនៅតម្រងនោមគឺយើងព្យាបាលដោយយកគ្រោះតម្រងនោមនេះចេញចាឯគាត់ពិសាទឹកឲ្យបានច្រើនចាពិសាទឹកឲ្យបានច្រើនដើម្បីជួយសម្អាតទៅលើផ្លូវនោមផងដែរណា